វេទមន្តវិមានជួបគ្រប់ពីថាស្ដាធរណីប្រទៀនសិលសុតភ្នំកំឡាំងភ្នំព្រែងជាពីដូចខ្លាយជាអន្ត្រីជន់ប្រតិពីឲ្យភៀងបានជន់ប្រតិពីឲ្យភៀងបានសំងាត់បំបាំងបាត់បំបែងប្រានលូតឡងខំតាមតាមគុណហនុមានជន់ពាលីគុណដាវគុណលំពេងលូតកញ្ឆេងចេញវាពីវាបិទចាប់លើកលីជួយជីវីឲ្យញាំងបានជួយជីវីឲ្យឈ្នះបានគ្រប់ប្រាណមិនត្រូវភ្លេចត្រូវស្រាវជ្រាវជ្រែកកុំពន់លិចឲ្យសាបសូន្យអាគុំផ្សំអាយុចាំទុកចោលតដល់កូនក្បាច់លូនក្បាច់ក្រាប់លូនមានក្នុងក្បួនយុទ្ធសាស្ត្រខ្មែរមានក្នុងក្បួនយុទ្ធសាស្ត្រខ្មែរសំឲ្យពូកែសាក់យន់មុនស្និតស្នែគឺសំតាយមានដំឡៃតែត្រូវកាន់សច្ចៈទៀងត្រង់ជាងទើបមានន័យកុំឲ្យបរាជ័យព្រោះរឿងស្រីនឹងសូរាព្រោះរឿងស្រីនឹងសូរាប្រពន្ធកុំលោភលួនលងតណ្ហាព្រះពុទ្ធបានផ្ដាំថាគ្រប់តណ្ហាជាជ្រួងជ្រោយកំពីគុណបុរាណជួយឲ្យបានឈ្នះសត្វត្រូវតែខ្មែរយើងអីឥឡូវគេមិនសូវនឹកអោកឃើញទេគេមិនសូវនឹកអោកឃើញទេ